បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាណាថ្ងៃនេះខ្ញុំចង់បង្ហាញរថយន្តមួយគ្រឿងដល់ពុកម៉ែបងប្អូនទាំងអស់គ្នានេះជាប្រភេទរថយន្ត25កៅអីបងប្អូនហើយឆ្នាំផលិតរបស់វាឆ្នាំ02ហើយឯកសារគ្រប់គ្រាន់ទាំងអស់បងប្អូនពន្ធជាអីមានផ្លេណាមានរូបភាពខាងក្នុងរបស់វាបងប្អូនមើលជាក់ស្ដែងបានណាប្រភេទកៅអីស្អាតបងប្អូនកៅអី VIP នេះខាងក្នុងនេះស្អាតបងប្អូនបាទកម្រាលក្រោមនេះស្អាតបងប្អូនណានេះឡាននេះសាច់ដែកមូលបងប្អូនណាសាច់ដែកមូលស្អាតទាំងណាក៏ដែកចឹងបងប្អូនហើយបងប្អូនមើលរូបឡានមកជុំហ្វិនណាខ្ញុំរៀបរាប់តាមហ្នឹងហើយចំពោះក្លុបគេខាងក្រោយនេះខ្ញុំកែឲ្យបងប្អូនកែក្លុបឡើងធំសម្រាប់បងប្អូនដែលយកទៅប្រកបអាជីវកម្មដឹកភ្ញៀវអីត្រូវហើយក្លុបឡើងកែធំហើយបងប្អូនមើលបានណាហើយហ្នឹងលក់រៀងឈឺកទៅនិយាយមិនសូវច្បាស់បងប្អូននិយាយរួមសម្រាប់ឡានមួយគ្រឿងនេះសាច់ដែកមូលតាល់មកបងប្អូនសាច់ដែកត្រង់ព្រិញមកស្អាតសស៊ីនណាបងប្អូនសស៊ីនតាមវងកង់ឲ្យមានពុកអីបងប្អូនហើយកង់នៅស្អាតស្អាតបងប្អូនមិនភ័យបងប្អូនកង់យកទៅប្រើប្រាស់អែបងប្អូនហើយមួយទៀតបងប្អូនម៉ាស៊ីនត្រជាក់វាកុំសើកែធំហើយណាបងប្អូនស្អាតបងប្អូនមួយគ្រឿងនេះសម្រាប់បងប្អូនដែលត្រូវការពណ៌សណាខ្ញុំមានមួយគ្រឿងនេះស្អាតមែនតើមើលថ្នេរវាមានបងប្អូនណាលោកកលៀតអីនេះស្អាតហើយយ៉ាងនេះកម្រាលក្រោមនេះរបស់វាសេនបងប្អូនហើយយើងកំពុងរៀបចំទិញកម្រាលតាប់ឡូហើយនឹងកម្រាលជើងដាក់បងប្អូនណាហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការប្រភេទរថយន្ត25កៅអីបងប្អូនណាអាចទំនាក់ទំនងមកខាងបងប្អូនបានវីដេអូយើងមានតែប៉ុណ្្នឹងបងប្អូនណាសូមអរគុណហើយក៏សូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាណា។